ណោប្រទេសសេចក្តីប្រមាថគឺការធ្វើប្រហែសជាផ្លូវនៃសេចក្តីស្លាប់អត់ជួនណាប្រមាថជួននោះទុកដូចជាបុគ្គលស្លាប់គឺស្លាប់ប្រយោជន៍បច្ចុប្បន្ននិងប្រយោជន៍អនាគតជួនណាប្រមាថប្រព្រឹត្តឃ្លៀងឃ្លាតចាកធម៌សុចរិតជួននោះទោះបីនៅមានជីវិតតាមដោយការពិតថាស្លាប់ស្អាតហើយThank you.
តាមរយៈវិធីការពាណិជ្ជកម្មការគ្រប់អាជីវកម្មនិង